រូបមន្តងាយៗជួយព្យាបាលបបោរមាត់ខ្មៅស្ងួតប្រេះយ៉ាងមានប្រសិទ្ធភាពរដូវរងាជិតម្ដងហើយដូច្នេះបងប្អូនតែងតែជួបនឹងបញ្ហាបបោរមាត់ប្រេះស្ងួតជាមិនខានបងមួយចំនួនអាចនឹងមានបញ្ហាស្ងួតមាត់ខ្លាំងដែលធ្វើឲ្យបបោរមាត់គាត់នឹងប្រេះស្ងួតហើយឡើងឈាមអញ្ចឹងគឺគាត់ពិបាកក្នុងការញ៉ាំអាហារខ្លាំងមែនទែនកត្តាបែបនេះគឺដោយសារតែបងប្អូនកង្វះជាតិទឹកនៅក្នុងខ្លួនវិធីគួរជៀសវាងគឺបងប្អូនកុំលិតបបោរមាត់ព្រោះការលិតបបោរមាត់ញឹកញាប់គឺធ្វើឲ្យបបោរមាត់យើងគឺកាន់តែប្រេះធ្ងន់ធ្ងរជាមិនខានសារធាតុគីមីពីក្រែមលាបមាត់ដែលយើងលាបជារៀងរាល់ថ្ងៃនឹងធ្វើឲ្យបបោរមាត់យើងនឹងគឺងាយប្រេះនិងរបកខ្លាំងថ្ងៃនេះនាងខ្ញុំនឹងជ្រើសយកវិធី4បែបធម្មជាតិមកណែនាំដល់បងប្អូនសម្រាប់ព្យាបាលបបោរមាត់ដែលមានសភាពប្រេះស្ងួតខ្លាំងវិធីទី1គឺយើងគ្រាន់តែយកទឹកឃ្មុំសុទ្ធមកលាបនៅលើបបោរមាត់របស់យើង3ទៅ4ដងក្នុងមួយថ្ងៃគឺវានឹងជួយកាត់បន្ថយបបោរមាត់ប្រេះស្ងួតជាមិនខានវិធីទី2គឺផ្លែត្រសក់ជាអាហារដែលផ្ដល់សំណើមដល់ស្បែកបានយ៉ាងល្អនិងផ្ដល់វីតាមីននិងសារធាតុរ៉ែបន្ថែមដែលជួយឲ្យបបោរមាត់យើងកាន់តែស្រស់ស្អាតនិងរលោងយើងអាចយកវាហាន់ស្ដើងរួចយកមកលាបនៅលើបបោរមាត់ប្រហែលជា10នាទីគឺវាជួយឲ្យបបោរមាត់យើងនឹងកុំឲ្យមានសភាពស្ងួតខ្លាំងទី3គឺប្រេងដូងមានអាស៊ីតខ្លាញ់ច្រើនដូច្នេះប្រេងដូងគឺវាមានប្រសិទ្ធភាពខ្ពស់នៅក្នុងការផ្ដល់សំណើមនិងធ្វើឲ្យបបោរមាត់យើងនឹងប្រេះទៅជាទន់ដូច្នេះគឺយើងអាចយកប្រេងដូងមកលាបនៅលើបបោរមាត់បានផងដែរហើយគឺវាមិនមានផលប៉ះពាល់អ្វីឡើយនៅលើបបោរមាត់របស់យើងទី4គឺជាប្រភេទក្រែមព្យាបាលបបោរមាត់បងគួរតែជ្រើសយកប្រភេទក្រែមព្យាបាលបបោរមាត់ដែលមានគុណភាពល្អដើម្បីជួយព្យាបាលនិងផ្ដល់សំណើមដល់បបោរមាត់របស់យើងជារៀងរាល់ថ្ងៃហើយបងប្អូនកុំភ្លេចញ៉ាំទឹកឲ្យបានច្រើនដើម្បីឲ្យយើងមានសារធាតុទឹកគ្រប់គ្រាន់នៅក្នុងខ្លួននិងកុំឲ្យយើងប្រេះមាត់ជាបន្តទៀតសូមអរគុណសម្រាប់ការតាមដានស្ដាប់នៅវីដេអូមួយនេះហើយសូមឲ្យបងប្អូនជួយចុច like និង subscribe នៅ channel របស់នាងខ្ញុំដើម្បីទទួលបាននូវវីដេអូថ្មីៗពីសុខភាពនិងសម្រស់ជាបន្តទៀត